្មភាពសូមលើកយករឿងបជាតកនៅក្នុងអធិកថាជាតកមួយរឿងសាសរមិលគុណពីសម័យដើមហ្នឹងលោកគ្រូម្នាក់ហ្នឹងចេះមន្តអាគមមួយពិសេសប៉ុន្តែគាត់ជាតកូលអ្នកក្រីក្រពិបាកគាត់រៀនចេះមន្តអាគមមួយជប់ស្វាយស្វាយហ្នឹងគឺថារដូវណាក៏គាត់អាចសោតផ្លុំដាក់ថ្នាំអីចឹងទៅផ្លែព្រួងព្រាតចឹងទៅហើយជាវិជ្ជាពិសេសដែលមិនងាយអ្នកណាចេះទេមានបរិសម្នាក់ទៀតក្នុងតកោខ្ពង់ខ្ពស់ទៅសុំរៀនពីគាត់ប៉ុន្តែគាត់មើលទៅថាទេមនុស្សនេះមនុស្សល្មើលគុណមនុស្សច្រឡំខាមច្រឡះបោះអញមិនគួរពង្រៀនទេប៉ុន្តែដោយសារគាត់នឹងមកសុំរៀនច្រើនពេកគាត់ក៏សម្រេចចិត្តថាឥឡូវខ្ញុំពង្រៀនបានប៉ុន្តែត្រូវមានតំណមមួយតែតំណមអីលោកគ្រូថាថ្ងៃក្រោយបើមានពីណាសួរថាមុនវិជានឹងចេះមកពីពីណាត្រូវប្រាប់គេតាមត្រង់ខុំកុហកឲ្យសោះបានថាអូប៉ុណ្ណឹងខ្ញុំអាចធ្វើបានក៏គ្រូនឹងបង្រៀនមន្តវិជ្ជាសូត្រភ្លុំដាក់ថ្នាំអីនឹងធ្វើឲ្យស្វាយនឹងឆាប់ផ្លែទៅហើយល្បីហ่ะចេញពីគ្រូនឹងទៅដើរជុំភ្លុំនឹងល្បីតាមភូមិតាមស្រុកដល់ហើយល្បីដល់ព្រះជាព្រះជាហៅទៅនៅក្នុងវាំងឲ្យជុំស្វាយថ្វាយព្រះជាអូថាបានលុយបានកាក់បានគេស្រឡាញ់គេជួយចិត្តច្រើនមែនតែនតែប្រកបជួនពេលមួយស្ដេចនឹងសួរថាអីអ្នកឯងប្រកែណាស់នេះខ្ញុំចង់ដឹងថាអ្នកឯងចេះមកពីណាណែវាទាល់ច្រកដល់ពេលស្ដេចសួរបើនឹកឃើញថាបើអញឆ្លើយតាមត្រង់រៀនមកពីគ្រូតកូលចន្ទឌៀលតកូលចន្ទឌៀលនៅស្រុកឌៀលហ្នឹងតកូលគេមើលងាយណាស់នៅបាតក្រមគេបំផុតហ្មងគឺថាមនុស្សចង្រៃណាអញ្ចឹងកុហកបរិជាថាព្រះអង្គចំណេះវិជ្ជាមុនវិជានេះទូមង្គមរៀនពីជាដូនជាតាមកទុកវត្តសាលទុកមកមិនបានរៀនមកពីអ្នកណាទេចាប់ពីថ្ងៃនឹងមកមុនអាគមនៅគាត់ចេះនឹងសាបលៀបអស់រលីងតែម្ដងពេលមួយព្រះជានឹកឃើញចង់សោយស្វាយហៅគាត់មកទៀតហៅគាត់មកជប់អត់ចេញជប់អត់ចេញសួរថាម៉េចចឹងបរោះនឹងចាប់ផ្ដើមកុហកព្រះជាថាបបិទព្រះអង្គទូមគុំត្រូវរងថ្ងៃពលីដេញពលីឲ្យបានល្អបានអាចជប់ផ្លែនឹងចេញបានព្រះជាថាអើអញ្ចឹងក៏អញ្ចឹងហើយចាំកំណត់ថ្ងៃដើម្បីមកជប់ផ្លែស្វាយនឹងឲ្យចេញទៀតស្វាយនឹងផ្អែមឆ្ងាញ់រសជាតិមិនដូចស្វាយដតីទេឆ្ងាញ់មែនតែនបានដល់ថ្ងៃដែលត្រូវណាត់ថានឹងត្រូវពលីដេញដាក់មន្តអាគមឲ្យផ្លែស្វាយនឹងផ្លែអត់ចេញមកទៀតបានចាប់ព្រះរាជាចាប់ផ្ដើមចាប់ផ្ដើមឆ្ងល់ថាណែបរោះពីមុនណាអ្នកឯងអត់ដែលមានពលាដេញថ្ងៃដើម្បីជប់ផ្លែស្វាយទេឥឡូវខ្ញុំឲ្យថ្ងៃជប់ផ្លែស្វាយហើយឥឡូវជប់មិនចេញទៀតឥឡូវអ្នកឯងមានរឿងអីបានជាជប់លែងចេញបានបរោះហ្នឹងទាល់ច្រកខ្លាចព្រះរាជាក៏ប្រាប់តាមត្រង់ថាព្រះអង្គទូមង្គមតាមពិតមន្តវិជ្ជានេះរៀនពីលោកគ្រូម្នាក់ជាចន្ទៀលចន្ទៀលនឹងតកូលថោកទាបគេមើងងាយណាស់ទូមង្គមអត់ហ៊ានប្រាប់តាមត្រង់ទេក
្លាចអាប់អោនកិត្តិយសគ្រួសារអញ្ចឹងបានទូបង្គំកុហកបានប្រជានឹងខឹងមកហើយលោកគ្រូបរោះនឹងប្រាប់ថាលោកគ្រូខ្ញុំកន្ទូមគុំនឹងប្រាប់ថាកុំអោយបើគេសួរកុំអោយកុហកតើកុហកសាបហើយបានប្រជានឹងខឹងក៏ប្រងសម្លាប់ប៉ុន្តែបានទប់ទាន់ក៏បានត្រឹមតែបំបោចបងចេញពីនគរនិរទេសចេញទៅថាអ្នកឯងមនុស្សអាក្រក់រមិលគុណគេខំបង្រៀនគាត់តែប្រាប់ឈ្មោះគេអ្នកបង្រៀននឹងមិនព្រមប្រាប់អញ្ចឹងខ្ញុំក៏ថាធម៌ភាពត្រឡប់មកវិញថាបរោះនឹងជាមនុស្សមួយចំណុចមួយល្អគឺចង់ចេះចង់ដឹងមានវិជ្ជាការចង់រៀនចង់សូត្រល្អមួយចំណុចទី2គឺមនុស្សនឹងមិនល្អគឺល្មើលគុណល្មើលគុណអ្នកដែលបានបង្ហាត់បង្រៀនដែលខ្លួនទទួលចំណេះដឹងពីគេមកអត់បានផ្ដល់តម្លៃបើយើងរាល់ថ្ងៃឧទាហរណ៍ថាបើយើងយកឯកសារមកយើងអត់ដាក់ reference អញ្ចឹងហ៎យើងដាក់ថារបស់យើងអ្នករកឃើញអញ្ចឹងណាលួចស្នាដៃគេមកដាក់ថាជាស្នាដៃរបស់ខ្លួនឯងអញ្ចឹងទៅចំណុចមួយដែលសំខាន់មួយទៀតនោះគាត់នឹងប្រើចំណេះវិជ្ជាសម្រាប់ជាប្រយោជន៍ដែរប៉ុន្តែมันបានឲ្យតម្លៃដល់អ្នកដែលផ្ដល់ចំណេះវិជ្ជាឲ្យខ្លួនឯងចឹងខ្ញុំកណាត់ថាភាពទាញសេចក្តីមកវិញជាសរុបសម្រាប់ការពិចារណាគឺថាយើងប្រឹងប្រែងរៀនសូត្រពីអ្នកណាត្រូវផ្ដល់តម្លៃដល់បុគ្គលនឹងវិញបុគ្គលដែលជាអ្នកមានគុណលើយើងជាពុកម្ដាយក្ដីពុកម្ដាយលោកហៅថាជាពុកពីចាមានន័យថាគ្រូដើមហើយគ្រូនឹងគឺថាជាពុកម្ដាយទី2អ្នកផ្ដល់កំណើតចំណេះដឹងដល់យើងអញ្ចឹងយើងទៅដល់ណារៀនដល់ធំប៉ុណ្ណាក៏ត្រូវតែនឹករលឹកដល់អ្នកដែលបានដឹកដៃស្អស្អាកកាហ្នឹងហើយសម្ដែងនៅការគោរពមានពេលឱកាសទៅថ្វាយបង្គំឬក៏ជូនតែទៀនអីលុយកាក់អីខ្លះដល់គាត់ដើម្បីសម្ដែងការដឹងគុណចំពោះការផ្ដល់ចំណេះដឹងមកដល់យើងសូមអរគុណច្រើន